ប្រធានាធិបតីឥណ្ឌូនេស៊ីស្នើឲ្យទីភ្នាក់ងាររដ្ឋពិចារណាវិនិយោគជាមួយអ្នកផលិតអង្ករនៅកម្ពុជាដើម្បីនាំចូលដោយផ្ទាល់តែម្ដងប្រធានាធិបតីឥណ្ដូនេស៊ីជិតផុតអាណត្តិគឺលោកចូកូវីដូដូបានស្នើទៅភ្នាក់ងារភស្តុភារកម្មរបស់រដ្ឋឲ្យពិចារណាលើកិច្ចសហការវិនិយោគជាមួយក្រុមហ៊ុនអ្នកផលិតអង្ករនៅកម្ពុជាតែម្ដងដើម្បីសម្រួលដល់ការនាំចូលអង្ករពីកម្ពុជាមកកាន់ប្រទេសរបស់ខ្លួនប្រធានាធិបតីរូបនេះទទូចថាឥណ្ឌូនេស៊ីគួរតែវិនិយោគលើក្រុមហ៊ុនផលិតអង្ករណាមួយនៅក្នុងប្រទេសកម្ពុជាតែម្ដងដើម្បីសម្រួលដល់ការនាំចូលជាជាងការបន្តនាំចូលពីប្រទេសក្បែរខាងច្រើនប្រទេសផ្សេងគ្នាទិន្នន័យពីនាយកដ្ឋានកសិកម្មបង្ហាញថាឥណ្ឌូនេស៊ីជាប្រទេសផលិតស្រូវអង្ករធំជាងគេលំដាប់ទី4ក្នុងពិភពលោកបើគេគិតទៅតាមទំហំនៃការផលិតជាមធ្យមនៅក្នុងមួយឆ្នាំមួយឆ្នាំនៅក្នុងរយៈពេល5ឆ្នាំចុងក្រោយផងដែរទោះយ៉ាងណានៅមួយរយៈចុងក្រោយនេះប្រទេសបងធំនៅអាស៊ានបាននាំចូលអង្ករពីក្រៅប្រទេសកាន់តែច្រើនឡើងច្រើនដោយសារតែតម្លៃនៅក្នុងស្រុកនឹងគឺកើនខ្ពស់ជាពិសេសនោះគឺនៅអំឡុងពេលដែលអាកាសធាតុក្តៅខ្លាំងជាមួយនឹងបាតុភូតអែលនីញ៉ូដែលធ្វើឲ្យរដូវប្រាំងនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍មួយនេះមានរយៈពេលយូរជាងមុនហើយក្តៅជាងមុនប្រការនេះហើយបង្កឲ្យមានផលប៉ះពាល់ជាខ្លាំងទៅដល់ការដាំដុះស្រូវជាស្ដែងឥណ្ឌូនេស៊ីបានបញ្ជាទិញអង្ករប្រមាណជិត2លានតោនរួចបាត់ទៅហើយនៅតែប្រមាណខែដំបូងឆ្នាំ2024នេះប៉ុណ្ណោះចំនួននេះស្មើនឹងជាង 50% បាត់ទៅហើយនៃគម្រោងនាំចូលអង្ករប្រចាំឆ្នាំសរុបរបស់ខ្លួនកាលពីឆ្នាំ2023ឥណ្ឌូនេស៊ីនាំចូលអង្ករជាង 3.3 លានតោនសូមរំលឹកដែរថាប្រធានព្រឹទ្ធសភានៃកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនកាលពីដើមខែមិថុនាក៏បានជំរុញឲ្យប្រទេសឥណ្ឌូនេស៊ីពិចារណាទៅលើការវិនិយោគដោយផ្ទាល់ដោយបង្កើតប្រព័ន្ធផលិតកម្មស្រូវការស្តុកទុកនិងការកិនជាអង្ករជាដើមដែលអាចវិកចប់សម្រាប់នាំចេញទៅកាន់ប្រទេសឥណ្ឌូនេស៊ីដោយផ្ទាល់តែម្ដងសំណើនេះត្រូវបានលើកឡើងនៅក្នុងពេលដែលសម្ដេចហ៊ុនសែនទទួលជួបសម្ដេចការគួរសមពីឯកអគ្គរដ្ឋទូតឥណ្ឌូនេស៊ីប្រចាំនៅកម្ពុជាសូមបញ្ជាក់ផងដែរថាកម្ពុជាបាននាំចេញអង្ករចំនួន 22,500 តោនហើយទៅកាន់ប្រទេសឥណ្ឌូនេស៊ីដែលស្មើនឹងតម្លៃប្រមាណ 14.54 លានដុល្លារក្នុងរយៈពេល5ខែដំបូងឆ្នាំ2024